លឹងនៅរុនៅកាសាឆក់យកជីវិតមនុស្សជាង30000នាក់គណៈប្រជាជនកំពុងប្រដោស្វាយរុកជំនួយបន្តជីវិតព្រមត្តរទស្សិជនជីទីមេត្រីអញ្ញាធោសុខាភិបាលត្បន់កាសាបានអះអាងថាកងកម្លាំងអ៊ីស្រាអែលកាលពីថ្ងៃប្រហ័សទី29ខែកុម្ភៈ បានបាញ់សម្ລັບជនជាតិប៉ាឡេស្ទីនជាង100នាក់ទៀតគណៈដែលពួកគេកំពុងត្រដោររងចាំការបដិសេធជំនួយមនុស្សធម៌តន្ទឹមនឹងភ្លើងនរុខនៅកាហ្សាឆក់យកជីវិតមនុស្សជាង30,000នាក់ហើយគិតមកទល់ពេលនេះហើយនឹងបន្តការឡើងគណៈភ្លើងសង្គ្រាមនៅតែបន្តឆាប់ឆេះមិនដឹងរលត់ទៅណាការបាត់បង់ជីវិតជនស៊ីវិលជាង100នាក់នេះគឺជាចំនួនច្រើនបំផុតក្នុងរយៈពេលប្រហែលសប្តាហ៍ចុងក្រោយ ក្រមហាមាសបានអះអាងថាឧបតវហេតុនេះអាចបង្កគ្រោះថ្នាក់ដល់កិច្ចចលាចលក្នុងប្រទេសកាតាក្នុងគោលបំណងធានាបានបាត់ជួបញនៃការដោះលែងជំណាប់ខ្មាំងអ៊ីស្រាអែលដែលស្ថិតក្នុងដៃខ្លួនជាមួយគ្នានេះក្រុមគ្រូពេទ្យនៅកាសាថាពួកគេមិនអាចទប់ទល់នឹងជំនន់នៃអ្នករបួសធ្ងន់ធ្ងរដែលកំពុងកើតឡើងយ៉ាងគំហុកបែបនេះបានទេខណៈជំនន់អ្នកស្លាប់ក្នុងរយៈពេល7.5ខែនៃសង្គ្រាមបានកើនឡើងដោយជាង30,000នាក់ ន <Nee> ិបយងតាមអញ្ញាធោសខាភិបាលប៉ាឡេស៊ <-aso> ីនដែលលោករដ្ឋមន្ត្រីការពុតិ្តអាមេរិកលោកលොយអូស្ទីនបានប្រັບសាភៀកាលពីថ្ងៃប្រហោះថាស្ត្រីនិងកុមារចំនួន25,000នាក់ត្រូវបានសម្លាប់ដោយអ៊ីស្រាអែលនៅតំបន់កាសាចាប់តាំងពីថ្ងៃទី7ខែតុលា ប៉ុន្តែក្រៅមុខមន្ត្រីបច្ចកោនបានបញ្ជាក់ពីការប៉ាន់ស្មាននោះដោយលើកឡើងថាទូលេខនេះបានមកពីក្រុមហាម៉ាស់ដែលគ្រប់គ្រងกระทรวงសុខាភិបាលកាសាមិនមែនប្រព័ន្ធសេពការសង្กัดរបស់សារដ្ឋអាមេរិកឡើយចំណេញក្រៅមុខសាព្រਿੰងណាស៊ីងแนะនាំពីមន្ត្រីបច្ចកោនបាននិយាយថាលោកអូស្ទីន គំពងដកស្រង់ការប៉ាន់ស្មានពីក្រសួងសុខាភិបាលកាសាហើយគំពងសម្ដៅទៅលើប្រជាជនប៉ាឡេស្ទីនសរុបដែលត្រូវបានសម្ ldap មិនមែនត្រឹមតែសត្រីនិងកុមារនោះទេលោកក៏បានសង្កត់ធ្ងន់ថាយើងមិនអាចផ្ទៀងផ្ទាត់ដោយឯកឯងនៅទូលែកអ្នកស្លាប់នៅកាសាទាំងនេះបានទេជុំវិញទៅនឹងបញ្ហានេះសិទ្ធិវិមានបានអះអាងថាលោកប្រធានាធិបតីโจ Biden បានពិភាក្សាអំពីសន្តិតកម្មនៅកាសាជាមួយមេដឹកនាំនៃប្រទេសអេហ្ស៊ីបនិងកាតា ក៏ដោយជាមួយទៅបៃដើម្បីធានាការដោះលែងចំ납ខ្មាំងអ៊ីស្រាអែលនឹងបတ်ជុំបាញ់រយៈពេល6សប្តាហ៍ប្រធានទីប៉ាដីប៉ាឡេស្ទីនលោកម៉ាមូតអាបាចាត់ទុកនេះជាការសម្លាប់អរង្គៀដោយអាក្រក់បំផុតដោយអ៊ីស្រាអែលហើយแนะនាំពាក្យក្រសួងកាប្រទេសបារាំងលោកគ្រីស្ទូហ្វឺលាមួយណេបាននិយាយថាអ៊ីស្រាអែលទទួលខុសត្រូវក្រោមច្បាប់អន្តរជាតិសម្រាប់ការការពារចែកចាយជំនួយដោយជនស៊ីវិល គរបញ្ជាការតំបន់កាសាស្ទើតែទាំងមូលត្រូវបានបំភ្លេចបំផ្លាញទៅជាគំតិតគ្រូហើយភិកចរើននៃចំនួនប្រជាជន2340នាក់ត្រូវបានផ្លាស់ទីលំនៅចេញពីផ្ទះរបស់ពួកគេការបញ្ជូនជំនួយទៅកាន់តំបន់កាសាភ ieck ខាងជើងមានភាពច្របូកច្របល់ដោយឆ្លងកាត់តំបន់យោធាសកម្មជាមុនទៅកាន់តំបន់មួយដែលអង្គការសហប្រជាជាតិបង្រាញថាមនុស្សជាច្រើនកំពុងស្រែកលៀនជាមួយនឹងវីដេអូបញ្បង្ហាញពីក្រមមនុស្សអុសសង្ឃឹម ដែលកំពុងកើតឡើងនៅជុំវិញរយន្តផ្គត់ផ្គងជំនួយត្រូវបានទម្លាក់ពីលើអាកាសចុះក្រោមគណៈប្រជាជនរដ្ឋប្រសិទ្ធប្រសាជដណ្ដើមជំនួយអង្ការសាភវិជជាតិនៅទីភ្នាក់ងារផ្តល់ជំនួយផ្សេងទៀតបានត្អូញត្អែថាអ៊ីស្រាអែលបានរារាំងឬដាក់កម្រិតលើការប៉ុនប៉ងរបស់ជនស៊ីវិលដើម្បីទទួលបានជំនួយប្រធានទ្រន្តសិគជនជីទីមេត្រីយ៉ាងណាអ៊ីស្រាអែលបដិសេធមិនបានដាក់កម្រិតលើជំនួយមនុស្សធម៌ឡើយ